ើហោះធ្លាក់បាក់ទៀតហើយបានត្រូវនេះប្រើខ្ញុំចាំទឹកបន្តយសើមបញ្ញុតចាំទឹកចាំទឹកវាចាំទឹកតិចវាអត់នេះទៅយកក្រាត់មកយកខ្ញុំសេះអង្គសេះបងកលពូដល់លឺជូតវាធ្លាក់មាញ់ងូអឺប៉ប៉ផ្លាស់ចាប់ហើយមិននេះថតឲ្យញ៉ាំមើលទៅនោះលើតណៃដាក់អាលីវូវាអីឬចំលឹកឈើទៅនោះចំលឹកឈើនេះហ៊ឹមយកអានេះអាមួយទៀតអាផ្សេងទន់ទន់នោះនេះក្រែងដាក់វាហោះមិនកើតទៅជប់ជប់ចប់ណាខូចត្រូននេះថ្ងៃ18ខែ9 2019ញោមអើយមកវិចអីហ៎700ជាងអត់ទេវាទៀតជប់